បាទបងប្អូនទាំងអស់គ្នានេះគឺជាមហាចេតិយស្ថិតនៅវត្តភ្នំប្រុសបាទនៅខាងខេត្តកំពង់ចាមហើយក៏ជាលើកទី1ដែរដែលខ្ញុំបានមកដល់ឃើញថាធំមែនទែនបាទព្រះមហាចេតិយនេះក៏មានរចនាបថបែបប្រាសាទមួយដែរនៅជាប់គ្នានេះដែលសាងសង់ឡើងមានអាយុកាលជាច្រើនឆ្នាំហើយបន្តិចទៀតខ្ញុំនឹងបន្ថែមព័ត៌មានពាក់ព័ន្ធជាមួយនឹងប្រវត្តិព្រះមហាឧទ្ទេសកចេតិយបាទបើតាមដែលយើងបានមើលនៅផ្ទាំងព័ត៌មាននោះបាទមហាចេតិយនេះគឺត្រូវបានកសាងដោយព្រះតេជគុណព្រះនាមកែវសូដែលជាព្រះគ្រូចក្រតិកាវត្តទី1វត្តសុវណ្ណគិរីរតនៈភ្នំប្រុសនៅថ្ងៃច័ន្ទ6កើតខែមករាឆ្នាំមមីសម្រាប់ស័កពុទ្ធសករាជ2462ត្រូវនៅថ្ងៃទី9ខែធ្នូឆ្នាំសំទោសគឺឆ្នាំ1918ដើម្បីឧទ្ទិសចំពោះព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងនិងព្រះពុទ្ធសាសនាព្រះមហាឧទ្ទេសកចេតិយនេះត្រូវបានបំផ្លាញចោលទាំងស្រុងនៅថ្ងៃអង្គារ800ខែពិសាខឆ្នាំម្សាញ់នបស័កពុទ្ធសករាជ2521ហើយត្រូវនៅថ្ងៃទី10ខែឧសភាឆ្នាំ1977វាមកពីរសៀលដោយបនបល័យពិសាសនៃរបបកម្ពុជាប្រជាធិបតេយ្យប៉ុន្តែខ្ញុំដូចជារកមិនឃើញនៅការបច្ឆេទនៃការសាងសង់មហាចេតិយនេះឡើងវិញបាទធំខ្លាំងណាស់បងប្អូនធំខ្លាំងមែនទែនយើងធ្លាប់តែឮដំណើររឿងនិទានអំពីភ្នំប្រុសភ្នំស្រីប៉ុន្តែខ្ញុំមិនដែលបានមកដល់ឃើញមហាសំណង់ដ៏ធំមួយនេះបាទគឺធំខ្លាំងមែនទែនអញ្ចឹងនេះក៏ជាលើកទី1ដែរដែលខ្ញុំមានឱកាសបានឈានចូលមកឃើញដោយផ្ទាល់ហើយក៏មិននឹកស្មានថាមានវត្តនៅលើភ្នំដែលស្ថិតនៅក្នុងរឿងព្រេងនិទានដែរបាទហើយមកនេះគឺមកចៃដន្យទៀតដោយសារខ្ញុំមានភារកិច្ចត្រូវទៅបំពេញនៅខាងភ្នំពេញហើយពេលត្រឡប់មកវិញហ្នឹងបងប្រុសដែលខ្ញុំបានរួមធ្វើដំណើរជាមួយគាត់ហើយគាត់ស្គាល់ទីនេះច្បាស់គាត់ក៏បានបើករថយន្តចូលតែម្ដងហើយអញ្ចឹងទៅខ្ញុំក៏មានឱកាសបានមកឃើញជាមួយនឹងមហាសមិទ្ធផលបាទប្រៀបដូចជាប្រាសាទមួយអញ្ចឹងនៅខាងខេត្តកំពង់ចាមនេះហើយភ្ជាប់ជាមួយនឹងក៏មានព្រះមហាចេតិយនិងព្រះវិហារនៅលើភ្នំនេះបងប្អូនដែលមកសូមឲ្យមានការប្រយ័ត្នជាមួយនឹងអំបូរសត្វស្វាដោយសារនៅទីនេះច្រើនខ្លាំងណាបងប្អូនហើយមួយចំនួនហ្នឹងវាមានភាពរពឹសខ្លាំងនំចំណីមើមដែលយើងកាន់ហ្នឹងគឺវាដដើមវាធ្វើបាបយើងអីចឹងទៅអញ្ចឹងយើងត្រូវមានការប្រយ័ត្នបន្តិចជាមួយនឹងសត្វស្វាបាទខ្ញុំជឿថាមានពុកម៉ែបងប្អូនតិចណាស់ដែលមិនបានឮមិនបានដឹងអំពីសោកដានៃរឿងភ្នំប្រុសភ្នំស្រីអញ្ចឹងខ្ញុំសូមមិននិយាយអំពីរឿងនីតិនេះទេខ្ញុំសូមនិយាយអំពីតែទស្សនវិជ្ជាជារួមអំពីសំណង់នានានៅវត្តភ្នំប្រុសភ្នំស្រីនេះហើយនៅពេលដែលយើងធ្វើដំណើរតាមផ្លូវជាតិលេខ7ហ្នឹងយើងឈៀងចូលមកប្រហែលជាតែ300ម៉ែត្រទេគឺយើងឃើញខ្លោងទ្វារហើយបាទដំបូងឡើយខ្ញុំស្មានឆ្ងាយបងប្អូនដោយសារយើងមិនមែនអ្នកនៅខាងខេត្តកំពង់ចាមដល់ទៅពេលបានចូលមកតាមពិតចិត្តមែនចិត្តជាមួយនឹងផ្លូវកស៊ូមែនតើអញ្ចឹងបងប្អូនដែលធ្វើដំណើរឆ្លងកាត់ចំណាយពេលត្រឹមតែ15នាទីឬក៏30នាទីក៏អាចទស្សនាជាមួយនឹងទស្សនវិជ្ជានានានៅលើនេះដែរហើយមានបងប្អូនជីវករគាត់លក់ដូរនំចំណីនៅនឹងហើយអ្វីដែលសំខាន់បំផុតគឺសបោសត្វស្វានឹងតែម្ដងបាទខ្ញុំក៏បានសង្កេតឃើញមានពុកម៉ែបងប្អូនទេសចរគាត់បានជួយមកលេងកម្សាន្តផងដែរនៅទីនេះស្រស់ស្អាតបងប្អូនប្លែកភ្នែកជាមួយនឹងមហាចេតិយនេះបាទអូនបងសុំសួរតិចចេតិយហ្នឹងគេធ្វើថ្មីវិញក្នុងអំឡុងឆ្នាំណាអត់ដឹងទេឃើញតែនេះឃើញតែពេលដែលកសាងលើកទី1ហ្នឹងហើយអរគុណច្រើននេះប្រយ័ត្នបំផុតមួយពួកសត្វស្វានេះវាលពឹស
ចឹងនំចំណីមើមអីវាយ៉ែងបាទអរគុណច្រើនពុកម៉ែបងប្អូនអ្នកគ្នាដែលខ្ញុំសូមនិយាយត្រឹមតែជាមួយនឹងទស្សនវិជ្ជារួមនៅភ្នំប្រុសបាទ